សម្តេចបាទជួបជាមួយនឹងមេដឹកនាំសហគមន៍មនុស្សធម៌នៅសហរដ្ឋអាមេរិកសម្តេចបាទ Francisco បានជួបជាមួយនឹងមេដឹកនាំនៃអង្គការសហគមន៍មនុស្សធម៌សហរដ្ឋអាមេរិកដែលបានបង្ហាញពីវឌ្ឍនភាពនៃកិច្ចខិតខំប្រឹងប្រែងមនុស្សធម៌ដែលស្ថាប័ននេះបានធ្វើ Vatican News បានរាយការណ៍ថាអង្គការសហគមន៍មនុស្សធម៌ទាំងនោះរួមមានអង្គការសហគមន៍អាមេរិកមូលនិធិវិស័យឧស្សាហកម្មនិងស្ថាប័នផ្សេងទៀតនៅក្នុងជំនួបដែលរៀបចំធ្វើរួមគ្នានៅក្នុងវិសាវិហារ Casa Santa Marta និងបណ្ដាស្ថាប័នទាំងនោះបានបង្ហាញសម្ដេចបាបនៅគម្រោងកម្មវិធីវឌ្ឍនភាពនិងគម្រោងដែលកំពុងធ្វើក្នុងអំឡុងពេលនៃជំនួបនោះសម្ដេចបាបបានលើកទឹកចិត្តដល់ថ្នាក់ដឹកនាំស្ថាប័នទាំងនោះឲ្យសាងសង់ស្ពានអត្តន័យនៃជីវិតមួយដើម្បីឲ្យប្រជាជនអាចមានជីវិតខាងផ្លូវវិញ្ញាណសម្ដេចបាបបានកោតសរសើរយ៉ាងខ្លាំងចំពោះសមត្ថភាពរបស់មនុស្សនៅក្នុងការរៀបចំខ្លួនទ្រព្យសម្បត្តិហើយចេះជួយយកអាសាគ្នាហើយបានលើកទឹកចិត្តឲ្យបន្តដំណើរទៅមុខបន្តការសម្ដែងនិងកុំឲ្យនៅប្រងើយកន្តើយនឹងអ្នកដែលកំពុងតែត្រូវការនឹងស្រេកឃ្លានការសង្គ្រោះ